ជំរាបសួរសូមស្វាគមន៍មកកាន់កម្មវិធី Cross Talk របស់កាសែតខ្មែរ Times នាងខ្ញុំមនមន្ត្រីជាអ្នកសម្របសម្រួលកម្មវិធីវាគ្មិនរបស់យើងនៅថ្ងៃនេះគឺកញ្ញាហ៊ួនសាភាដែលជាមន្ត្រីមកពីអង្គការសហប្រជាជាតិហើយប្រធានបទដែលនាងខ្ញុំនឹងលើកយកមកពិភាក្សានៅថ្ងៃនេះគឺតកតងទៅនឹងសិទ្ធិជនមានពិការភាពដែលនៅក្នុងនោះយើងនឹងពិភាក្សាអំពីបញ្ហាប្រឈមវឌ្ឍនភាពនិងទួនាទីរបស់អង្គការសហប្រជាជាតិចាជំរាបសួរកញ្ញាហ៊ុនសាភាអរគុណដែលបានចូលរួមនៅក្នុងកម្មវិធី Cross Talk របស់កាសែតខ្មែរ Times នៅថ្ងៃនេះចាសំណួរដំបូងរបស់ខ្ញុំចាសូមឲ្យសាភាមេត្តាជួយពន្យល់ដោយពាក្យសាមញ្ញបានទេថាតើមនុស្សប្រភេទណាដែលយើងចាត់ទុកថាជាក្រុមជនមានពិការភាពចាសូមអញ្ជើញចាជំរាបសួរម្ដងទៀតមុននឹងចាប់ផ្ដើមឆ្លើយនឹងសំណួរនេះខ្ញុំសូមណែនាំខ្លួនម្ដងទៀតខ្ញុំឈ្មោះសាភាខ្ញុំជាមន្ត្រីសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិហើយខ្ញុំធ្វើការជាក់លាក់ជាមួយនឹងការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំប្រទេសកម្ពុជាហៅកាត់ថា OCHR អញ្ចឹងត្រឡប់មកសំណួរវិញនៅពេលដែលយើងនិយាយថាជនមានពិការភាពគឺជាទូទៅនិយមន័យតាមបែបប្រពៃណីគឺបានឆ្លុះបញ្ចាំងថាជនមានពិការភាពគឺជាជនដែលយើងឆ្លុះបញ្ចាំងតែទៅលើជនដែលត្រូវការជំនួយឬក៏គាត់ជនដែលគាត់ត្រូវការព្យាបាលដើម្បីឲ្យគាត់នឹងខ្លាយទៅជាមនុស្សធម្មតាប៉ុន្តែនៅពេលដែលយើងឆ្លុះបញ្ចាំងអំពីសន្ធិសញ្ញាអន្តរជាតិជាពិសេសអនុសញ្ញាស្តីពីសិទ្ធិជនពិការនៅពេលដែលយើងនិយាយអំពីជនមានពិការភាពគឺជាជនដែលគាត់មានកំសោយរយៈពេលវែងផ្នែករាងកាយផ្នែកស្មារតីផ្នែកបញ្ញាក៏ដូចជាផ្នែកញៀនដឹងដែលកំសោយទាំងអស់នោះគឺបូកផ្សំជាមួយនឹងឧបសគ្គដែលនៅកាត់ឡើងនៅក្នុងសង្គមដូចជាឧបសគ្គរូបវ័ន្តឧបសគ្គក្នុងការធ្វើដំណើរឧបសគ្គក្នុងការមានផ្នត់គំនិតអវិជ្ជមានចំពោះពួកគាត់អញ្ចឹងហើយការបូកបញ្ចូលរវាងកំសោយក៏ដូចជាឧបសគ្គទាំងអស់នោះបានបង្កើតឲ្យមានពិការភាពនៅក្នុងសង្គមអញ្ចឹងខ្ញុំចង់ទាញចំណាប់អារម្មណ៍របស់អ្នកទាំងអស់គ្នាពេលនេះទៅនៅពេលដែលយើងនិយាយអំពីពិការភាពគឺខ្ញុំអត់ចង់ឲ្យយើងនិយាយអំពីកំសោយរបស់បុគ្គលទេខ្ញុំចង់ឲ្យយើងទាំងអស់គ្នានិយាយអំពីឧបសគ្គវិញយើងឆ្លុះបញ្ចាំងថាតើនៅក្នុងសង្គមបង្កើតឧបសគ្គយ៉ាងណាសម្រាប់ជនមានពិការភាពអញ្ចឹងយើងមានឧបសគ្គជាច្រើនដែលយើងបានជួបប្រទះរាល់ថ្ងៃឧទាហរណ៍ជាក់ស្ដែងគឺឧបសគ្គក្នុងការធ្វើដំណើរសម្រាប់ជនមានពិការភាពការចេញចូលនៅក្នុងអាគារសាធារណៈឬក៏អាគារឯកជនការធ្វើការរបស់ជនមានពិការភាពការទទួលបានការងារធ្វើឬក៏ផ្នត់គំនិតអវិជ្ជមានឬក៏ការយល់ខុសចំពោះជនមានពិការភាពនោះហើយគឺជាឧបសគ្គដែលបង្កើតឲ្យមានពិការភាពនៅក្នុងសង្គមរបស់យើងទាំងមូលចា៎អញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមលុបបំបាត់ឧបសគ្គទាំងអស់នោះមានន័យថាយើងចាប់ផ្ដើមមើលលើជនពិការភាពជាម្ចាស់សិទ្ធិគឺជាអ្នកដែលគាត់បានអនុវត្តសិទ្ធិបានពេញលេញនៅក្នុងសង្គមដោយអ្នកដទៃផងដែរតើពលរដ្ឋដែលគាត់មានពិការភាពតើពួកគាត់ប្រឈមជាមួយនឹងបញ្ហានៅក្នុងការរស់នៅប្រចាំថ្ងៃដោយម្ដេចខ្លះហើយហេតុអ្វីបានជាការធ្វើបរិយាបន្នពិការភាពមានសារៈសំខាន់សម្រាប់យើងទាំងអស់គ្នាចាបើយើងដូចខ្ញុំរៀបរាប់ពីមុនអញ្ចឹងបើយើងនិយាយពីឧបសគ្គនៅក្នុងសង្គមគឺមានច្រើនប្រភេទហើយសង្គមនីមួយៗគឺបង្កើតឧបសគ្គផ្សេងៗគ្នាសម្រាប់ជនមានពិការភាពបើយើងឆ្លុះបញ្ចាំងសម្រាប់កុមារដែលគាត់មានពិការភាពកុមារមួយចំនួនដែលគាត់មានពិការភាពហ្នឹងគឺគាត់អត់អាចទទួលបានការអប់រំទេជាក់ស្ដែងឧទាហរណ៍កុមារសិស្សដែលគាត់ថ្លង់គឺឧបសគ្គរបស់គាត់ហ្នឹងគឺខ្វះខាតគ្រូបង្រៀនដែលជាមនុស្សថ្លង់ដូចគ្នាឬក៏អ្នកបកប្រែភាសាសញ្ញាដែលអាចឲ្យគាត់ទទួលបានមេរៀនដែលគាត់អាចរៀនសូត្រដោយសិស្សដែលគ្មានពិការភាពសិស្សដូចគ្នាផងដែរសិស្សដែលគាត់មានកំសោយកំហើយគឺមានយើងនៅខ្វះខាតមេរៀនឬក៏សម្ភារៈសម្រាប់ពួកគាត់ជាអក្សរប្រែឬក៏ជាអក្សរស្ទាបហ្នឹងដើម្បីឲ្យគាត់ទទួលបានមេរៀនដែលគាត់អាចទទួលបានដូចក្មេងឬក៏ដូចសិស្សដែលគាត់គ្មានពិការភាពផងដែរបើយើងក៏លេខទៅមើលមនុស្សពេញវ័យដែលគាត់មានពិការភាពយើងឃើញថាឧបសគ្គជាទូទៅសម្រាប់គាត់គឺការទទួលបានការងារធ្វើដោយសារយើងមានផ្នត់គំនិតអវិជ្ជមានក៏ដូចជាមានការយកខុសចំពោះជនមានពិការភាពថាគាត់នៅតែខ្វះសមត្ថភាព
គាត់មិនអាចធ្វើការដូចអ្នកដែលគ្មានពិការភាពបាននេះហើយគឺជាឧបសគ្គដែលគាត់កំពុងតែជួបប្រទះរាល់ថ្ងៃទាំងកុមារទាំងមនុស្សពេញវ័យដែលមានពិការភាពហើយនៅពេលដែលយើងនិយាយអំពីឧបសគ្គទាំងអស់នោះយើងចាប់ផ្ដើមនិយាយអំពីការធ្វើបរិយាបន្នពិការភាពនៅក្នុងសង្គមនៅពេលដែលយើងចាប់ផ្ដើមធ្វើការឲ្យមានបញ្ជាបរិយាបន្ននៅក្នុងសង្គមមានន័យថាយើងលុបបំបាត់ឧបសគ្គទាំងអស់នោះសម្រាប់ជនមានពិការភាពដើម្បីឲ្យគាត់អនុវត្តសិទ្ធិពេញលេញរបស់គាត់នៅក្នុងសង្គមដោយស្មារតីគ្នាជាមួយអ្នកដទៃបានអូខេតើអង្គការសហប្រជាជាតិគ្រប់គ្រងប្រទេសកម្ពុជានៅក្នុងការធ្វើបរិយាបន្នពិការភាពយ៉ាងដូចម្តេចខ្លះហើយហេតុអ្វីបានជាបរិយាបន្នពិការភាពជាអតិភិបសម្រាប់អង្គការសហប្រជាជាតិនិងការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សដែលហៅកាត់ថា OHCHR នៅក្នុងប្រទេសកម្ពុជាចាក្នុងការងាររបស់ការងារស្នូលក៏ដូចជាការងារអតិភិបរបស់អង្គការសហប្រជាជាតិប្រចាំកម្ពុជាក៏ដូចជាឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សគឺយើងដាក់បរិយាបន្នពិការភាពជាអតិភិបហើយយើងធ្វើការជាមួយនឹងភាគីពាក់ព័ន្ធផ្សេងៗទៀតដូចជារដ្ឋាភិបាលជនមានពិការភាពផ្ទាល់ក៏ដូចជាអង្គការតំណាងជនមានពិការភាពនិងភាគីពាក់ព័ន្ធផ្សេងទៀតដូចជាអង្គការសង្គមស៊ីវិលដើម្បីបញ្ជ្រាបបរិយាបន្នពិការភាពនៅក្នុងគ្រប់សកម្មភាពដែលយើងធ្វើការជាមួយគ្នាអញ្ចឹងហើយយើងបង្កើតឲ្យការធ្វើមានបរិយាបន្នពិការភាពនឹងទៅតាមការងារដែលយើងធ្វើកិច្ចសហប្រតិបត្តិការជាក់ស្ដែងអង្គការសហជីវជាតិប្រចាំកម្ពុជាគឺបន្តធ្វើការផ្ដល់ជំនួយបច្ចេកទេសទៅដល់រដ្ឋាភិបាលក្នុងការកែសម្រួលធ្វើកំណែតម្រង់ច្បាប់គោលនយោបាយក៏ដូចជាយុទ្ធសាស្ត្រផ្សេងៗឲ្យស្របទៅដោយអនុលោមទៅតាមបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិដោយសារតែប្រទេសកម្ពុជាបានផ្ដល់សេចក្ដីបានផ្ដល់អនុសញ្ញាស្ដីពីសិទ្ធិជនពិការនៅក្នុងឆ្នាំ2012ដូច្នេះហើយប្រទេសកម្ពុជាគឺមានទូនាទីក្នុងការគោរពក៏ដូចជាគ្រប់គ្រងគោលការណ៍ដែលមាននៅក្នុងអនុសញ្ញាហើយធ្វើឲ្យគោលការណ៍ទាំងអស់នោះคล้ายទៅជាការពិតដោយធ្វើការអនុវត្តជាក់ស្ដែងក៏ដូចជាផ្ដល់ពិការភាពបញ្ជ្រាបពិការភាពបរិយាបន្នពិការភាពនៅក្នុងគោលនយោបាយក៏ដូចជានៅក្នុងការអនុវត្តជាក់ស្ដែងនៅក្នុងសង្គមផងដែរចា៎តើកាតព្វកិច្ចរបស់កម្ពុជាក្រោមអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនពិការដែលហៅកាត់ថា CRPD ធ្វើឲ្យមានការផ្លាស់ប្ដូរជាក់ស្ដែងយ៉ាងដូចម្តេចខ្លះហើយ OHCHR មានតួនាទីអ្វីខ្លះដើម្បីឲ្យការអនុវត្តនេះមានប្រសិទ្ធភាពចាអញ្ចឹងបើយើងនិយាយអំពីអនុសញ្ញាស្ដីពីសិទ្ធិជនពិការយើងមើលឃើញថាអនុសញ្ញានេះគឺជាសន្ធិសញ្ញាសិទ្ធិមនុស្សអន្តរជាតិមួយដែលឆ្លុះបញ្ចាំងអំពីចលនាដែលបង្កើតឲ្យមានសមភាពសេចក្តីថ្លៃថ្នូរសម្រាប់ជនមានពិការភាពនៅលើពិភពលោកចាច្បាស់ហើយថាដោយសារតែប្រទេសកម្ពុជាគឺជារដ្ឋភាគីដែលផ្ដល់សេចក្ដីបាននៅក្នុងឆ្នាំ2012ដូច្នេះហើយប្រទេសកម្ពុជាមានកាតព្វកិច្ចក្នុងការអនុវត្តគោលការណ៍ក៏ដូចជាធ្វើយ៉ាងដូចម្តេចដើម្បីឲ្យកាតព្វកិច្ចរបស់គាត់នឹងគឺបានបំពេញសិទ្ធិទៅដល់ជនមានពិការភាពដែលរស់នៅក្នុងប្រទេសកម្ពុជាហើយការធ្វើឲ្យការអនុវត្តនឹងคล้ายទៅជាការពិតនោះគឺប្រទេសកម្ពុជាគួរតែធ្វើការកំណែតម្រង់ច្បាប់គោលនយោបាយក៏ដូចជារៀបចំថវិកាដែលឆ្លុះបញ្ចាំងអំពីបរិយាបន្នពិការភាពសម្រាប់ជនមានពិការភាពហើយការធ្វើកំណែតម្រង់ក៏ដូចជាការរៀបចំច្បាប់គោលនយោបាយទាំងអស់នោះត្រូវតែមានការចូលរួមរបស់ជនមានពិការភាពនិងអង្គការតំណាងជនមានពិការភាពដើម្បីធានាថាឧបសគ្គបញ្ហាប្រឈមក៏ដូចជាកង្វល់របស់ជនមានពិការភាពត្រូវបានឆ្លុះបញ្ចាំងហើយនឹងដោះស្រាយទៅក្នុងគោលនយោបាយហើយនឹងអនុវត្តជាក់ស្ដែងសម្រាប់ពួកគាត់តើយើងអាចផ្លាស់ប្ដូរទស្សនៈសង្គមនិងបញ្ឈប់ការរើសអើងចំពោះជនមានពិការភាពដូចម្តេចខ្លះចាដើម្បីយើងលុបបំបាត់ការរើសអើងក៏ដូចជាផ្នត់គំនិតអវិជ្ជមានចំពោះជនមានពិការភាពគឺចាំបាច់ជាកាតព្វកិច្ចរបស់មនុស្សគ្រប់គ្នានៅក្នុងសង្គមហើយយើងចាប់ផ្ដើមចេញពីគ្រួសារចេញពីសាលារៀនចេញពីសហគមន៍របស់យើងផ្ទាល់រៀងៗខ្លួនមានន័យថាយើងចាប់ផ្ដើមយល់មើលជនមានពិការភាពជាម្ចាស់សិទ្ធិគាត់ជាម្ចាស់សិទ្ធិដែលមានកាតព្វកិច្ចក្នុងការអនុវត្តសិទ្ធិរបស់គាត់យើងឈប់មើលជនមានពិការភាពថាជាជនដែលមានភាពខ្សោយជាជនដែលត្រូវការជំនួយជាជនដែលត្រូវការសប្បុរសធម៌ដើម្បីជួយគាត់ដើម្បីរស់ក្នុងសង្គមនៅពេលដែលយើងចាប់ផ្ដើមបដូរផ្នត់គំនិតរបស់យើងចាប់ផ្ដើមបញ្ជ្រាបបរិយាបន្នពិការភាពដែលលុបបំបាត់ឧបសគ្គទាំងអស់នោះមានន័យថាយើង
គឺបានផ្លាស់ប្ដូរអិយាបថបានផ្លាស់ប្ដូរកប្បកិរិយាហើយយើងគោរពសិទ្ធិមនុស្សរបស់ជនគ្រប់រូបនៅក្នុងសង្គមជាមួយគ្នាផងដែរជាក់ស្ដែងបើយើងឆ្លុះបញ្ចាំងអំពីប្រព័ន្ធផ្សព្វផ្សាយគាត់គួរតែឆ្លុះបញ្ចាំងជនមានពិការភាពបែបវិជ្ជមានដែលឆ្លុះបញ្ចាំងថាជនមានពិការភាពគឺជាសកម្មជនដែលសកម្មនៅក្នុងសង្គមហើយគាត់អាចប្រើប្រាស់សិទ្ធិរបស់គាត់បានពេញលេញអនុវត្តសិទ្ធិគាត់បានពេញលេញហើយគាត់អាចជួយសង្គមនឹងដូចជាសមាជិកនៅក្នុងសហគមន៍ផ្សេងៗឬក៏នៅក្នុងសង្គមដូចគ្នាផងដែរហើយបើយើងនិយាយអំពីសង្គមស៊ីវិលក៏ដូចជារដ្ឋាភិបាលផងដែរគឺមានទូនាទីក្នុងការលើកកម្ពស់សិទ្ធិរបស់ជនមានពិការភាពនិងបញ្ជ្រាបបរិយាមានពិការភាពនៅក្នុងគ្រប់សកម្មភាពដែលគាត់ធ្វើការផងដែរចា៎ចាដល់ឡែកតើអង្គការសហប្រជាជាតិនិង OHCHR បាននឹងកំពុងតែធ្វើសកម្មភាពអ្វីខ្លះដើម្បីផ្លាស់ប្ដូរទស្សនៈអវិជ្ជមាននិងបញ្ឈប់ការរើសអើងទៅលើជនមានពិការភាពតើសភាអាចលើកជាឧទាហរណ៍បានទេចាអរគុណតកតងទៅនឹងការងាររបស់អង្គការសហប្រជាជាតិក៏ដូចជា OHCHR គឺយើងធ្វើការក្នុងការផ្តល់ជំនួយបច្ចេកទេសទៅដល់រដ្ឋាភិបាលក្នុងការធ្វើរៀបចំគោលនយោបាយក៏ដូចជាច្បាប់ដែលអនុលោមទៅតាមបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិជាក់ស្ដែងគឺយើងបន្តផ្តល់ជំនួយបច្ចេកទេសក៏ដូចជាការវិភាគច្បាប់ជាបន្តបន្ទាប់ទៅដល់រដ្ឋាភិបាលនៅក្នុងការធ្វើច្បាប់ស្ដីពីពិការភាពថ្មីដែលយើងសង្ឃឹមថាច្បាប់នោះគឺអនុលោមទៅតាមបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិហើយការផ្ដល់ជំនួយបច្ចេកទេសទាំងអស់នោះគឺយើងធ្វើជាមួយនឹងក្រុមប្រឹក្សាសកម្មភាពជនពិការដែលជាដៃគូក៏ដូចជាដៃគូសហប្រតិបត្តិការរបស់យើងដ៏សំខាន់ក្នុងការអនុវត្តអនុសញ្ញាក៏ដូចជាបញ្ជ្រាបពិការភាពបរិយាបន្នពិការភាពទៅដល់ភាគីពាក់ព័ន្ធជាពិសេសក្រសួងពាក់ព័ន្ធដែលធ្វើការទៅក្នុងវិស័យផ្សេងៗផងដែរជាក់ស្ដែងសកម្មភាពផ្សេងទៀតដែលអង្គការសហប្រជាជាតិបានធ្វើគឺការលើកកម្ពស់ចំណេះដឹងទៅដល់ភាគីពាក់ព័ន្ធដែលការលើកកម្ពស់ចំណេះដឹងហ្នឹងគឺយើងបានឲ្យជនមានពិការភាពនិងអង្គការតំណាងជនមានពិការភាពផ្ទាល់ហ្នឹងជាអ្នកចែករំលែកបទពិសោធន៍ជាអ្នកបង្រៀនជាអ្នកណែនាំដើម្បីធានាបានថាការយល់ដឹងអំពីពិការភាពហ្នឹងគឺចេញអំពីអ្នកដែលគាត់ធ្វើការនៅក្នុងវិស័យពិការភាពនឹងជាក់ស្ដែងហើយក្រៅពីអង្គការភាគីពាក់ព័ន្ធដែលជាសង្គមស៊ីវិលក៏យើងធ្វើការជាមួយនឹងមន្ត្រីយុត្តិធម៌ដែលនៅក្នុងហ្នឹងយើងនៅក្នុងឆ្នាំនេះហើយនឹងយើងបានផ្ដល់ជាវគ្គបណ្ដុះបណ្ដាលទៅដល់ចៅក្រមបរិយាអាជ្ញាក៏ដូចជាមន្ត្រីតុលាការនៅគ្រប់តុលាការសាលាដំបងនៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យគាត់យល់ដឹងបន្ថែមអំពីបរិយាបន្នពិការភាពក៏ដូចជាការផ្ដល់នៅសេវាយុត្តិធម៌សម្រាប់ជនមានពិការភាពផងដែរតើហេតុអ្វីបានជាការចូលរួមរបស់ជនមានពិការភាពតាមរយៈអង្គការរបស់ពួកគាត់មានសារៈសំខាន់នៅក្នុងការធ្វើគោលនយោបាយចាដូចខ្ញុំជម្រាបពីដើមមកអញ្ចឹងថាបើការធ្វើជនមានពិការភាពហើយនិងអង្គការតំណាងរបស់ពួកគាត់គឺជាក្រុមមនុស្សដែលគាត់មានបទពិសោធន៍ជាក់ស្ដែងមានបទពិសោធន៍ផ្ទាល់ខ្លួនហើយគាត់បានធ្វើការគាត់យល់ដឹងអំពីបញ្ហាប្រឈមក៏ដូចជាឧបសគ្គរបស់ជនមានពិការភាពមានជាក់ស្ដែងនៅក្នុងសង្គមដូច្នេះហើយការចូលរួមរបស់ជនមានពិការភាពហើយនិងអង្គការតំណាងជនមានពិការភាពគឺមានសារៈសំខាន់ណាស់ដើម្បីធានាបានថាបញ្ហាប្រឈមឧបសគ្គក៏ដូចជាចំណេះដឹងដែលគាត់មានហ្នឹងគឺបានឆ្លើយតបហើយនឹងឆ្លុះបញ្ចាំងនៅក្នុងសង្គមក៏ដូចជាការធ្វើគោលនយោបាយនិងការបែងចែកថវិកាសម្រាប់ពួកគាត់ផងដែរហើយយើងតែងតែសម្រាប់វិស័យពិការភាពយើងមានពាក្យមួយដែលតែងតែនិយាយថាគ្មានអ្វីអំពីយើងដោយគ្មានយើងបានទេដែលជាភាសាអង់គ្លេសយើងហៅថា nothing about us without us មានន័យថាលុះត្រាតែមានការចូលរួមពីពួកគាត់ដូច្នេះហើយការធ្វើគោលនយោបាយនិងច្បាប់ផ្សេងៗហ្នឹងគឺទើបមានបរិយាបន្នពិការភាពចាអរគុណដល់កញ្ញាហ៊ុនសាភាដែលបានចូលរួមនៅក្នុងកម្មវិធី Cross Talk របស់កាសែតខ្មែរ Times នៅថ្ងៃនេះចាសូមអរគុណ